ទីហ្វាំងឡំចាប់ផ្ដើមពង្រីកមីស៊ីងនិងកំព្លឹកធំនៅតាមព្រំដែននិងឆ្នេរសមុទ្រជាប់នឹងប្រទេសរុស្ស៊ីសារព័ត៌មាន Defense News បានធ្វើសេចក្តីរាយការណ៍ថាប្រទេសហ្វាំងឡង់បានពង្រឹងប្រព័ន្ធការពារព្រំដែនរបស់ខ្លួននៅពេលនេះដោយចាប់ផ្ដើមជាមួយនឹងការដាក់ពង្រាយប្រព័ន្ធកំព្លឹកធំនិងប្រព័ន្ធមីស៊ីលនៅតាមឆ្នេរសមុទ្រក៏ដូចជានៅតាមព្រំដែនជាប់នឹងប្រទេសរុស្ស៊ីផងដែរបញ្ជាការនៃកងទ័ពហ្វាំងឡង់បានប្រកាសអំពីការដាក់ពង្រាយកំព្លឹកធំដល់ទៅ20គ្រឿងនៅតាមឆ្នេរសមុទ្រនៃប្រទេសហ្វាំងឡង់និងប្រព័ន្ធមីស៊ីលទៀតផងសេចក្តីប្រកាសបានបញ្ជាក់ថាគោលដៅនៃការដាក់ពង្រាយនេះដើម្បីពង្រឹងសមត្ថភាពការពេឆ្នេរសមុទ្ររបស់ហ្វាំងឡង់ផងនិងពង្រឹងព្រំដែនរបស់ហ្វាំងឡង់ជាមួយនឹងប្រទេសជិតខាងទាំងអស់តែគេថាជាពិសេសគឺពង្រឹងព្រំដែនឆ្នេរសមុទ្រហ្វាំងឡង់ជាមួយនឹងប្រទេសរុស្ស៊ីហើយក៏មានការដាក់ពង្រាយកងទ័ពនៅតាមព្រំដែននៃប្រទេសហ្វាំងឡង់ព្រំដែនគោកជាប់ជាមួយនឹងរុស្ស៊ីផងដែរហ្វាំងឡង់មានផ្ទៃសមុទ្ររបស់ខ្លួនដល់ទៅ 54,130 គីឡូម៉ែត្រការ៉ាផ្ទៃសមុទ្ររបស់ហ្វាំងឡង់លាតសន្ធឹងដល់ទៅប្រទេសអេស្ប៉ាញផងដែរប៉ុន្តែការដាក់ពង្រាយប្រព័ន្ធកំព្លឹកធំប្រព័ន្ធមីស៊ីលរបស់ប្រទេសហ្វាំងឡង់វាទើបតែជាលើកដំបូងទីនៅពេលដែលប្រទេសនេះឆ្លៃជាសមាជិកទី31នៃអង្គការ NATO ហើយមានការដាក់ពង្រាយជាមួយនឹងកំភ្លើងរបស់ប្រទេសនៃសមាជិក NATO ផ្សេងទៀតដែរក៏មាននៅលើទឹកដីនៃប្រទេសហ្វាំងឡង់រួចទៅហើយនេះជាពិសេសគឺសហរដ្ឋអាមេរិកអង់គ្លេសសត្វតែមានអាវុធរបស់ពួកគេនៅលើទឹកដីនៃប្រទេសហ្វាំងឡង់រួចទៅហើយហ្វាំងឡង់មានព្រំដែនគោកជាប់នឹងរុស្ស៊ីផ្ទាល់ដល់ទៅ1300គីឡូម៉ែត្ររុស្ស៊ីថ្មីថ្មីនេះបានបន្តដាក់ពង្រាយប្រព័ន្ធកំភ្លើងធំនិងមីស៊ីលរបស់រុស្ស៊ីនៅខាងក្នុងព្រំដែនរបស់ខ្លួនជាប់នឹងព្រំដែននៃប្រទេសហ្វាំងឡង់ផងដែរកាលពីសប្តាហ៍មុនប្រទេសស៊ុយអែតជាសមាជិកទី32នៃអង្គការ NATO ក៏បានដាក់ពង្រាយប្រព័ន្ធកំភ្លើងធំនិងមីស៊ីលរបស់ខ្លួននៅឆ្នេរសមុទ្ររបស់ខ្លួនជាប់នឹងប្រទេសរុស្ស៊ីផងដែរបន្តប៉ុណ្ណោះក៏មានការដាក់ពង្រាយដ្រូនទឹកទៀតផងប្រទេសនៅអឺរ៉ុបខាងជើងពីរប្រទេសនេះបានដាក់ពង្រាយប្រព័ន្ធការពារព្រំដែនរបស់ខ្លួននោះនៅអ្វីដែលជាការឆ្លើយតបចំពោះស្ថានភាពតានតឹងដែលកំពុងផ្ទុះឡើងរវាងរុស្ស៊ីនិង NATO ហើយហ្វាំងឡង់និងស៊ុយអែតសិតតែជាសមាជិករបស់ NATO កាលពីខែមុននេះរុស្ស៊ីមានផែនការបន្ថែមវត្តមានកងទ័ពរបស់ខ្លួនដាក់តាមព្រំដែនជាប់នឹងប្រទេសហ្វាំងឡង់និងឈូងសមុទ្រនៃតំបន់កាលីនីនក្រាតរបស់ខ្លួនទៀតផងរហូតដល់ឈូងសមុទ្រហ្វាំងឡង់ក៏មានការដាក់ពង្រាយនាវារបស់រុស្ស៊ីទៀតផងនៅពេលដែលរុស្ស៊ីដាក់ពង្រាយនាវាចម្បាំងមីស៊ីលរបស់ខ្លួននៅសមុទ្រនិងនៅតាមព្រំដែនជាប់នឹងហ្វាំងឡង់និងស៊ុយអែតនេះបាននាំឲ្យសហរដ្ឋអាមេរិកបានបញ្ជូនអាវុធរបស់ពួកគេអង់គ្លេសក៏បានបញ្ជូនអាវុធរបស់ខ្លួនមកដាក់ពង្រីកថែមទៀតនៅលើទឹកដីនៃប្រទេសហ្វាំងឡង់ជាមួយនឹងទ័ពរបស់ប្រទេសពីរនេះទៀតផងឥឡូវនេះអង្គការ NATO កំពុងតែធ្វើសម្ពយុទ្ធទ័ព NATO 100,000 នាក់នៅអឺរ៉ុបខាងកើតនៅគណៈដែរសហរដ្ឋអាមេរិកបង្កើនវត្តមានកងទ័ពរបស់ខ្លួនរាប់ម៉ឺនថែមទៀតនៅអឺរ៉ុបខាងកើតនៅពីនេះនៅពេលដែរការបិទបញ្ចប់ការធ្វើសម្ពយុទ្ធទ័ព 100,000 នាក់រួចរាល់ហើយនោះគឺវត្តមានកងទ័ពអាមេរិកទ័ពអង់គ្លេសទ័ពបារាំងទ័ពអាល្លឺម៉ង់ទ័ពប្រទេសផ្សេងផ្សេងទៀតមានកាណាដាអេស្ប៉ាញអ៊ីតាលីសិតតែត្រូវដាក់ពង្រាយនៅអឺរ៉ុបខាងកើតទាំងអស់អរ៉ុបខាងកើតមានប្រទេសខ្លះជាប់នឹងអ៊ុយក្រែននិងប្រទេសខ្លះជាប់នឹងរុស្ស៊ីប្រទេសអេស្តូនីលីទុយានីឡាទ្វីសិតតែជាប់នឹងរុស្ស៊ីតែប្រទេសបីនេះសិតតែជាអតីតប្រទេសសហភាពសូវៀតហ្វាំងឡង់មានព្រំដែនធំល្វឹងល្វើយជាប់នឹងរុស្ស៊ីគឺព្រំដែនគោកក៏ជាប់នឹងរុស្ស៊ីព្រំដែនទឹកក៏ជាប់នឹងរុស្ស៊ីស៊ុយអែតក៏មានព្រំដែនជាប់នឹងរុស្ស៊ីផងដែរគឺព្រំដែនទឹកក្នុងស្ថានភាពបែបនេះដែលគេថាប្រទេស NATO ទាំងអស់កំពុងតែដាក់កម្លាំងទ័ពរបស់ខ្លួននៅអឺរ៉ុបខាងកើតពង្រីកទ័ពរបស់ខ្លួននិងអាវុធរបស់ខ្លួននៅអឺរ៉ុបខាងកើតព្រោះតែបារម្ភខ្លាចតែរុស្ស៊ីផ្ទុះសង្គ្រាមនៅពេលដែលរុស្ស៊ីវាយបំបែកខ្សែការពាររបស់កងទ័ពអ៊ុយក្រែននៅសមរភូមិជួបមុខដូច្នេះហើយបានជាប្រទេសមួយចំនួននៅអឺរ៉ុបខាងកើតបានដាក់សំណើសុំបញ្ជូនទ័ពរបស់ពួកគេចូលទៅអ៊ុយក្រែនប្រទេសបារាំងប្រកាសថាឆាប់ៗនេះនឹងបញ្ជូនទ័ពជំនាញផ្នែកបឹកវ
ិលបញ្ជូនទៅអ៊ុយក្រែនប្រទេសលីទុយានីឡាតវីអេស្តូនីសិតតែត្រៀមលក្ខណៈបញ្ជូនទ័ពទៅអ៊ុយក្រែនផងដែរក្រុមអ្នកជំនាញមើលឃើញថាប្រទេសនៅអឺរ៉ុបខាងកើតនិងសមាជិកភាព NATO នេះទំនងនឹងសម្រេចបង្កើតមូលដ្ឋានទ័ពរបស់ខ្លួននៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនគឺនៅភាគខាងលិចប្រទេសដែលមានព្រំដែនជាប់នឹងប៉ូឡូញនិងរូម៉ានីនេះប្រយោជន៍ដើម្បីទប់ទល់ករណីដែលរុស្ស៊ីវាបំបែកខ្សែការពាររបស់អ៊ុយក្រែននោះគឺទ័ពរបស់ NATO និងទ័ពរបស់អ៊ុយក្រែននៅលើទឹកដីនៃប្រទេសអ៊ុយក្រែនស្រេចហើយនៅភាគខាងលិចនឹងផ្លាយទៅជាទ័ពដើម្បីប្រយុទ្ធជាមួយនឹងទ័ពរុស្ស៊ីបន្តទៀតប៉ុន្តែរុស្ស៊ីបានព្រមានថាបើទ័ពរបស់ពួកបច្ចឹមប្រទេសទ័ព NATO នៅលើទឹកដីនៃប្រទេសអ៊ុយក្រែនវាមិនមែនសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីទេវាជាសង្គ្រាម NATO និងរុស្ស៊ីហើយពីនោះហើយដែលរុស្ស៊ីត្រូវតែប្រយុទ្ធដើម្បីការពារសេរីភាពនិងអធិបតេយ្យភាពរបស់ខ្លួនជាមួយនឹង NATO បើទោះជា NATO មាន32ប្រទេសក៏ដោយរុស្ស៊ីប្រមាណថាអាវុធរបស់ពួកគេមានគ្រប់គ្រាន់ហើយដើម្បីការពារអតបតៃភីរបស់ខ្លួនបើពួក NATO ចង់បង្កសង្គ្រាមនេះប៉ុន្តែអ្វីដែលសំខាន់នោះគឺថារុស្ស៊ីហ៊ានជាមួយនឹង NATO 32ប្រទេសដែលមានទ័ពជាង2លាននាក់នេះគឺគ្មានអ្វីក្រៅពីរុស្ស៊ីអាងលើក្បាលគ្រាប់នុយក្លេអ៊ែរនោះទីព្រោះរុស្ស៊ីមានក្បាលគ្រាប់នុយក្លេអ៊ែរច្រើនជាងអាមេរិកទៅទៀតហើយក្បាលគ្រាប់នុយក្លេអ៊ែររបស់រុស្ស៊ីមានអានុភាពជាងក្បាលគ្រាប់នុយក្លេអ៊ែររបស់អាមេរិកទៅទៀតរុស្ស៊ីគម្រាមចង់បញ្ឆេះសង្គ្រាមនុយក្លេអ៊ែរនៅពេលណាដែលរុស្ស៊ីប្រតិកម្មនឹងពួកបច្ចឹមប្រទេសនឹង NATO នោះស្ថានភាពចាប់ពីពេលនេះតទៅនៅអឺរ៉ុបខាងកើតក៏តានតឹងនៅអឺរ៉ុបខាងជើងក៏តានតឹងរហូតដល់កិច្ចប្រជុំកំពូលនៃមេដឹកនាំ NATO ដែលត្រូវប្រជុំគ្នានៅលើទឹកដីនៃសហរដ្ឋអាមេរិកនៅទីក្រុងវ៉ាស៊ីនតោននៅខែកក្កដាខែក្រោយនេះកិច្ចប្រជុំមេដឹកនាំអង្គការ NATO 32ប្រទេសនេះគេរំពឹងថាមេរនាំ NATO នឹងលើកឡើងអំពីកម្លាំងរួមគ្នាទប់ទល់នឹងកម្លាំងរបស់រុស្ស៊ីហើយក៏ធ្វើសេចក្តីសម្រេចថាតើត្រូវយកអ៊ុយក្រែនជាសមាជិករបស់ខ្លួនទី33ឬក៏ត្រូវទុកអ៊ុយក្រែនបន្តទៀតលោកជូបៃដិនបានបង្ហើបថាអ៊ុយក្រែនមិនទាន់ដល់ពេលដែលត្រូវចូលជាសមាជិក NATO នោះទេលោកថាអ៊ុយក្រែនចូលជាសមាជិក NATO គឺត្រូវតែបញ្ចប់សង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនហើយបើអ៊ុយក្រែនមិនបានចូល NATO គឺត្រូវតែបញ្ចប់សង្គ្រាមរបស់រុស្ស៊ីផងដែរលោកបៃដិនប្រមាណថាសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនជាសង្គ្រាមដែល NATO ត្រូវជួយការពារអ៊ុយក្រែនបើទោះជាអ៊ុយក្រែនមិនទាន់ជាសមាជិក NATO ក៏ដោយតែអ៊ុយក្រែនជាដៃគូយុទ្ធសាស្ត្រនៃ NATO រួចទៅសហរដ្ឋអាមេរិកប្រទេសជាច្រើនជាអ្នកផ្ដល់ជំនួយយោធាទៅឲ្យអ៊ុយក្រែននោះប្រទេសទាំងអស់នោះបានបើកភ្លើងឃីវឲ្យកងទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកគេបាញ់ចូលទៅខាងក្នុងទឹកដីរុស្ស៊ីបានហើយចាប់ពីនេះតទៅអាឡឺម៉ង់បារាំងស៊ុយអែតអង់គ្លេសសុទ្ធតែផ្ដល់ភ្លើងឃីវឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកគេបាញ់ចូលខាងក្នុងនៃទឹកដីរុស្ស៊ីបើចាំបាច់បំផុតនោះប្រទេសដាណម៉ាកប្រទេសហូឡង់បានបើកភ្លើងឃីវឲ្យអ៊ុយក្រែនប្រើប្រាស់ F-16 របស់ប្រទេសពីរនេះគឺបាញ់ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីបើចាំបាច់បំផុត F-16 ត្រូវគេរំពឹងថានឹងដល់ដៃអ៊ុយក្រែន